YouTube នេះមកអាសំអែកគោរស់ពេញមានប្រាំងតែខ្មាតសូដាញោមជាប់តែជាប់ងត់ទៅណាងត់ងើបមែនអត់ចាំងហើយបានខែមកខ្ញុំមកឃើញរកឡើងគេអត់សោះមកបាទគេចាក់លេងចោលសំគេព្រឹងស្រាប់តែលោកអបានយេស៊ូវគឺអត់ខ្ញុំបត់ទៅចាក់បត់ចឹងទៅដាក់ទៅដាក់ខ្ញុំតែខ្មាគូទៅជួបមានតួនមុខតែណាគាត់ចេះតែខ្លាំងណាស់គួយដូចទៅបាទអត់ទេអត់ទេបានចាប់បានបានចាប់បាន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